ឥឡូវយើងមកដល់កន្លែងនេះអូណាកសិដ្ឋានមិនត្រូវទេបងប្អូនមិនដឹងថាវាជាប្រភេទអ្វីទេថាឋានយូនីទៅដូចជាមិនមែនទេណាបាទមូលបាទកពូលពីលើអានេះហើយអាចជាកពូលណាពូលពីលើអូណាហ្នឹងហ្នឹងលើអានោះផ្កាណាបាទបាទអឺអានេះផ្កាប់ចុះក្រោមណាបាទបាទស្អាតណាបងប្អូននៅសល់កពូលមួយណាហ្នឹងហើយហើយក្រៅពីនោះឃើញមានអឺដូចសល់ជើងគ្រុឌណាហ្នឹងហើយហើយទៅសល់ពេជ្រអីនោះសូមជម្រាបសួរបងប្អូនទាំងអស់គ្នាដែលកំពុងតែទស្សនាវីដេអូរបស់ពួកយើងថ្ងៃនេះក្រុមការងារបេសកកម្មរុករក One New Mission បានចេញដំណើរទៅទៀតហើយដើម្បីផ្ដិតយករូបភាពនិងទិដ្ឋភាពទាំងមូលនៃទីតាំងប្រាសាទបុរាណមួយដែលត្រូវបានគេបោះបង់ចោលជាច្រើនឆ្នាំមកហើយទុកឲ្យប្រៃដុះនៅជុំជិតទោះបីទីតាំងនោះនៅឆ្ងាយនិងស្ថានភាពផ្លូវធ្វើដំណើរទៅពិបាកយ៉ាងណាក៏ដោយក៏ក្រុមការងាររបស់ពួកយើងនៅតែតស៊ូពុះពៀរទៅឲ្យដល់គោលដៅដើម្បីផ្ដិតយករូបភាពនិងធ្វើសេចក្តីអត្ថាធិប្បាយជាជូនបងប្អូនបានទស្សនាទាំងអស់គ្នាឥឡូវនេះយើងចូលមកដល់កន្លែងវាលស្រែមួយហើយបងប្អូនគឺអត់មានផ្លូវចូលទៅទេអញ្ចឹងយើងត្រូវជិះម៉ូតូកាត់វាលស្រែទៅដើម្បីឲ្យទៅដល់ប្រាសាទដែលនៅខាងមុខដោយបងប្អូនដែលធ្លាប់បានដឹងពីមុនមកហើយថាក្រុមការងាររុករករបស់ពួកយើងតែងតែធ្វើដំណើរដោយជិះម៉ូតូដើម្បីឲ្យបានទៅដល់គោលដៅដែលពួកយើងចង់ទៅនិងដើម្បីបង្ហាញបងប្អូនបានទស្សនាពេលនេះពួកយើងបានមកដល់ទីតាំងហើយបងប្អូនដូច្នេះសូមតាមដានទាំងអស់គ្នាបាទបងប្អូនគណៈពេលនេះក្រុមបេសកកម្មរុករកបានមកដល់តំបន់មួយដែលជាទីតាំងរបស់ប្រាសាទគេហៅថាភូមិប្រាសាទប៉ុន្តែពេលយើងមកដល់ទីនេះហើយយើងមើលតាម Google គឺប្រាសាទនៅក្នុងព្រៃយើងអត់ដឹងថាប្រាសាទនៅកន្លែងណាទេយើងគ្រាន់តែមកដល់ទីតាំងទេបងប្អូនដូច្នេះហើយចង់ដឹងថាតើនៅខាងក្នុងហ្នឹងប្រាសាទនៅសល់ប៉ុណ្ណាបាក់បែកយ៉ាងណាសល់ទៅសអីសល់កន្លែងណាកន្លែងណាវាតើឲ្យចូលទៅមើលទាំងអស់គ្នាបងប្អូនឥឡូវនេះអត្ថាធិប្បាយមិនត្រូវទេហើយតាមការសាកសួរប្រជាពលរដ្ឋថានៅក្នុងព្រៃហ្នឹងតែយើងតើចូលក្នុងព្រៃហ្នឹងបងប្អូនអីយ៉ូអូអានេះបលាបន្តិចហ្នឹងបលាបើកផ្លូវសុំទៅសិក្សាស្រាវជ្រាវអំពីប្រាសាទនេះទីនេះឈ្មោះថាប្រាសាទភូមិប្រាសាទបងប្អូនបាទនេះយើងដើរកំពុងដើរនៅក្នុងអានេះគូទឹកនេះនេះដើរក្នុងគូទឹកនេះពួកសាកសួរបងប្អូនជាប្រវត្តិមិញគាត់ថាទៅត្រង់ទៅឃើញប្រាសាទហើយអញ្ចឹងណាមកឡើងផ្លូវណាទៅត្រង់ហើយនេះឬក៏ទៅតាមនេះមកតាមអីសម្រាប់ចិត្តផ្លូវផងអត់ផ្លូវនេះស្លាស់ឯកណោមកស្លាស់បាននេះចំឈ្មោះជាបេសកកម្មរុករកឯងបងប្អូនគឺរុកហើយរកតែមកបងប្អូនហ្នឹងឯងទូបីសល់តែទីក្រោយថ្ម3ដុំតែសល់ពីដើមក៏យើងត្រូវទៅមកដែរហើយឥឡូវយើងកំទាន់កិច្ចពីគោលដៅយើងត្រូវឡើងទៅត្រង់សិនមើលនេះមកផ្លូវនេះឯងផ្លូវនេះត្រង់នេះនេះផ្លូវនេះពួកគាត់ឲ្យព័ត៌មានមកគេថាឲ្យចូលតាមអាស័យវិញពងមកត្រង់អូយអរនេះបងប្អូនមកដល់ហើយតើនេះបាទជំរាបសួរបងប្អូនទាំងអស់គ្នាបាទឥឡូវយើងបានមកដល់ហើយបងប្អូន
យើងបានមកដល់ទីតាំងហើយអូយណាឃើញបន្សល់ទុកតែអានេះមិនដឹងថាជាអ្វីឲ្យប្រកាសទេបងប្អូនមិញដើរកាត់គូទឹកមកឥឡូវយើងមកដល់កន្លែងនេះអូណាកសន្តានមិនត្រូវទេបងប្អូនមិនដឹងថាវាជាប្រភេទអ្វីទេថាឋានយូនីទៅដូចជាមិនមែនទេណាបាទមូលបាទកពូលពីលើអានេះហើយអាចជាកពូលណាអូអណាហ្នឹងហ្នឹងលើអាហ្នឹងផ្កាណាបាទបាទអឺអានេះផ្កាប់ចុះក្រោមណាបាទបាទស្អាតណាបងប្អូននៅសល់កពូលមួយណាហ្នឹងហើយហើយក្រៅពីនោះឃើញមានដូចសល់ជើងគ្រុឌណាហ្នឹងហើយហើយទៅសល់ពេជ្រអីនោះបាទបងប្អូនប្រាសាទពេលដែលយើងមកដល់ទីកន្លែងនេះមានសល់គំនូរតែមួយផ្ទាំងនេះទេចម្លាក់មួយផ្ទាំងនេះស្អាតណាបងប្អូននេះកាមេរ៉ាថតឲ្យច្បាស់មកបាទនៅសល់ថ្មមួយផ្ទាំងស្អាតណាដែលមានក្បូរក្បាច់ចម្លាក់រចនាណាទូបីនេះក៏ដោយហើយនេះជើងគ្រុឌបងប្អូននេះជើងគ្រុឌនេះសល់តែជើងទេណាបាក់ខ្លួនបាក់អីតបាត់អស់ហើយហើយប្រាសាទទីនេះបងប្អូនត្រូវបានគេជីកគាស់រំលើងរំលាយអស់ហើយអត់មានសល់អីទេបងប្អូនយើងបន្សល់ទុកតែថ្មភក់3 4ដុំនៅក្បែរហ្នឹងឥឡូវយើងកំពុងតែរុករកទៅទៀតណាបងប្អូនណាព្រោះអីយើងមើលឃើញថាប្រាសាទនៅខាងលើជាប្រភេទថ្មបាយក្រៀមអឺច្រឡំបងប្អូនឥឡូវបេះបលាឲ្យគ្នានេះច្រឡំថ្មបាយក្រៀមសូមអធិស្ឋានផងជាប្រភេទឥដ្ឋអត់ដុតបងប្អូនឥឡូវយើងចុះទៅខាងក្នុងមើលចុះក្រៅចុះក្នុងដោយសារតែចង់មើលខាងក្នុងទេព្រោះខាងក្នុងនេះទៅបានគេកាយបងប្អូនណាគេកាយអស់អូនេះបងប្អូនមកគេកាយខ្ទេចទីអស់ហើយបងប្អូនអើយស្ដាយទូប្រាសាទធំណាព្រោះមិញយើងដើរកាត់គូទឹកមកណាអឺកាយក៏កាយអស់ហើយអូយយយនេះមកដល់នេះយើងឃើញឥដ្ឋដុតធំៗបងប្អូនណាហើយលងជីជ្រៅជ្រៅណាគ្រប់ប្រាសាទទាំងអស់បងប្អូនទៅកន្លែងណាក៏ឃើញអញ្ចឹងបងប្អូនឃើញតែជីឃើញតែគាស់ឃើញតែកាយយើងចូលមកខ្វេះខ្វាយរោវត្ថុបុរាណយកទៅលក់ណាហើយយើងចង់និយាយដដែលដដែលបងប្អូននេះតែយើងសោកស្ដាយរបស់របស់យើងដែលដូនតាបានកសាងមកហើយហើយកូនចៅអត់ចេះថែរក្សានេះនៅសល់ថ្មតែនេះម្ដុំថ្មទៅនោះមកផ្ទាំងទៀតបងប្អូនណាគាត់រំលើងអស់ហើយលីងប្រាសាទបាត់វិញធំណាស់បងប្អូនធំណាស់បាទធំណាស់តែដួលលំអស់ប្រាសាទនោះនៅខាងលើនោះបាត់វិញប្រាសាទដែរគាត់អាហ្នឹងគាត់ផ្នែកក្រោមហ្នឹងបាទអានេះនេះខាងក្រោមយើងទៅលើទៀតមើលនៅឃើញសិនថ្មបាយក្រៀមបងប្អូនបាទនេះថ្មបាយក្រៀមថ្មបាយក្រៀមមិនឃើញសល់ថ្មភក់មកផ្ទាំងធំណាស់ហើយជាផ្ដែខាងលើណាបាក់អស់ទៀតឈប់ញុំរួផ្លូវចូលទៅខាងនេះសិនចាណាចូលបានកាមេរ៉ាជាយាមថតបងប្អូនឲ្យចែកជូនដល់អ្នកដែលមិនបានមកទស្សនាបើសម្រាប់ការទស្សនាវាមិនមានអីទេបងប្អូនប៉ុន្តែយើងក៏មកកំណត់អសញ្ញាណអញ្ចឹងឋានយូនីទេ
ជាផ្នែកណាមួយនៃប្រាសាទដែលបាក់លំអស់ទៅថ្មមកដល់កន្លែងនេះថ្មភក់ច្រើនណាបាទណាមានចងល់បងប្អូនគេចេះឆ្ងល់បងអីស្អីដើរថតទៅប្រាសាទបាក់បែកអលុំអស់ថតយកធ្វើអីអាណាគេមើលបងប្អូនអើយវាសំខាន់មិនសំខាន់លើអ្នកមើលមិនមើលទេវាសំខាន់យើងចង់ដើរសិក្សាស្រាវជ្រាវដើម្បីចែកចម្លែកសម្រាប់អ្នកចង់មើលបាទបងប្អូនមកដល់ទីនេះយើងមើលឃើញថាវានៅសល់ថ្មច្រើនគួរសមថ្មច្រើនផ្ទាំងណាបាទហើយដោយសារតែវារលុបដីហ្នឹងហើយវារលុបដីទៅក្នុងក្រុមអញ្ចឹងទៅយើងមើលឃើញថាថ្មគឺនៅសល់ច្រើនមែនទែននៅកន្លែងនេះនេះច្រើនណាកាមេរ៉ាជាពិសេសនោះគឺវាមកវានេះអានេះដូចជាទ្រង់ដូចជាទម្រង់ដានជើងណាដល់វាយបាក់យករូបបាទកជើងណាហ្នឹងហើយកជើងណាដែរឃើញថតច្បាស់ណាអានោះ4ជ្រុងធំអានោះទៅនោះទៅអាមូលហ្មងដុំនោះមូលហើយ4ជ្រុងធំធំនេះផ្ទាំងនេះមួយធំល្អតែពេលយើងចូលមកដល់កន្លែងនេះយើងមិនអាចកំណត់បានថាប្រាសាទកសាងក្នុងរាជព្រះមហាក្សត្រអង្គណាទេដោយសារតែប្រាសាទបន្សល់ទុកតែខឿនទីទួលអញ្ចឹងរួចហើយក៏ត្រូវគេគោះក៏កាយបំផ្លាញខ្ទេចខ្ទីអញ្ចឹងបាត់អត្តសញ្ញាណទៅអស់ទៅគេកំណត់រចនាបថណាត្រូវព្រោះគ្រាន់តែថានៅក្នុង Google គេកំណត់សម្គាល់ឲ្យថាមានប្រាសាទនៅកន្លែងហ្នឹងអញ្ចឹងណាតែមកដល់កន្លែងហ្នឹងព្រៃស្ដុកតែម្ដងហើយយើងចេះតែលូនចូលតាមព្រៃតាមផ្សាយហ្នឹងឯងដើម្បីរមើលកាលូមាននោះបងប្អូននៅកន្លែងនេះមកដល់កន្លែងនេះខ្សោថ្មពួកច្រើនមានសោតិចគាត់ខ្ទេចពីអស់បងប្អូនមានបងប្អូនខ្លះគាត់មិនពេញចិត្តជាមួយការប្រើពាក្យសម្ដីរបស់ខ្ញុំដូចជាពាក្យថាបងប្អូនបងប្អូនគាត់ថាមិនស្អីទេអ្ហាឬថាបងប្អូនបងប្អូនបងប្អូនអូនិយាយមកហើយចូលបងប្រើពាក្យបងប្អូនប្រើមិនអញហែងអាមឹងបងប្អូនខ្លះគាត់មកទើសខ្ញុំអញ្ចឹងបងប្អូនណាបាទពាក្យហ្នឹងឯងពាក្យសុភាពរៀបសារនោះវាមានតែប្រើរួមពាក្យថាបងប្អូនមានន័យជាមិត្តភាពរបស់យើងចឹងហើយក៏សូមអធិស្ឋានចំពោះការប្រើពាក្យសម្ដីហ្នឹងបរោពាក្យអ៊ំពូមីងវាមិនឃើញភ្លាមភ្លាមទេមែនបងប្អូនអើយបងប្អូនអើយហ្នឹងហ្នឹងហើយបើដឹងឥឡូវយើងចូលទៅខាងមុខទីទៀតមកខ្ញុំសំខាន់បាច់លើការអធិប្បាយរបស់បងព្រោះគ្មានអីអធិប្បាយតែអូនជាកាមេរ៉ាត្រូវចូលកន្លែងណាដែលអាចចូលទៅបានបង្ហាញឲ្យបងប្អូនបានឃើញថ្មតែ2ដុំកុំឲ្យថតទេបងប្អូនដើម្បីកំណត់ឲ្យបានដឹងថានៅក្នុងតំបន់នេះស្រុកជីក្រែងនេះមានប្រាសាទមួយដែរសម័យអតីតកាលអញ្ចឹងបាននៅក្នុងកំណត់ត្រារបស់ខ្ញុំណានៅក្នុងកំណត់ត្រារបស់ខ្ញុំទៅសេថាស្រុកខ្មែរយើងប្រហែលជាមានប្រាសាទដល់5000ប្រាសាទនោះណាបើសិនតែចុះក្នុងកំណត់ត្រាឲ្យពិតប្រាកដនោះគ្រប់ប្រាសាទអស់មានប្រាសាទខ្លះវាលុបដីបាត់ទៅដូច្នេះទៅថាង5000ប្រាសាទស្អីយ៉ាងខ្លាំង1000ប្រាសាទមិនមែនទេសម័យមហាអង្គរដែលរីកចម្រើនវិសាលភាពទឹកដីរបស់ខ្មែរលាតសន្ធឹងទៅដល់លាវទៅដល់ថៃទៅដល់វៀតណាមខាងត្បូងដូច្នេះហើយអាប្រាសាទនោះវានៅក្នុងដែនដីទាំងអស់នោះហើយនឹងទឹកដីរបស់ខ្មែរយើងសរុបទៅវាហើយ 4-5000 ហ្នឹងវាអត់ខ្វះទេនៅយើងឃើញថ្មខ្សល់ច្រើនថ្មដុំដុំបាទយើងចេះតែលូនទៅតួថ្មបាយក្រៀមនៅក្នុងសម័យកាលសង្គ្រាមវាជាសម័យអន្តរកាលមួយវាគ្មានការគ្រប់គ្រងពីរដ្ឋាភិបាលណាបានអញ្ចឹងដូច្នេះហើយ
ប្រជាជនយើងក្រខ្ញុំអត់ថាអធិប្បាយដដែលកន្លែងហ្នឹងណាប្រជាជនយើងក្រចាញ់ល្បិចគេគេថាអោក្បាលអ្នកតាលក់បានតម្លៃអញ្ចឹងណានឹងឲ្យរូបចម្លាក់រូបបានថ្លៃមានឯណាមាន100កន្លែងហ្នឹងរកន្លែងប្រាសាទយើងហ្នឹងហ្នឹងឯងកោះកាយទៅអស់មានណាចូលគ្រប់គ្រងណាពេលហ្នឹងគិតទៅពីរឿងបាញ់គ្នាគិតទៅពីសង្គ្រាមណាហ្នឹងហើយដូច្នេះហើយទើបយើងឃើញថាប្រាសាទវាបាក់បែកក្នុងសម័យសង្គ្រាមហ្នឹងអស់មកដល់ឥឡូវហ្នឹងហើយបំមុនសម័យសង្គ្រាមក្នុងសង្គមរាស្ត្រនិយមហ្នឹងនៅក្នុងសាធារណរដ្ឋក៏ប្រាសាទនៅស្អាតស្អាតដែរក៏ប៉ុន្តែបើទើបតែមកអស់នៅក្នុងអាសម័យកាលសង្គ្រាម10ឆ្នាំពេញហ្នឹងសៀមគេបើកទលាយក្នុងការទិញអារតនវត្ថុទាំងអស់ក្នុងផងវាជាការលើកទឹកចិត្តដល់ជនទុច្ចរិតបានគេទិញទៅហើយមើលជីកកោះកកាយអស់ទៅសល់ដុំថ្មទៅនេះដុំតាមកពិតថ្មច្រើនបងប្អូនថ្មភក់ឬក៏ថ្មបាយក្រៀមឬថ្មអីហ្នឹងច្រើនណាស់ដុំប៉ុណ្ណឹងលើកបាទបាទក៏ប៉ុន្តែដោយសារអីទីមួយពេលជីកទៅកោះកកាយទៅវាលំហើយវាកប់អាបំណៃដីដែលលើកពីអាកន្លែងរូងជ្រៅជ្រៅហ្នឹងរកខាងក្រោមហ្នឹងដើម្បីរកសលឹកមាសសលឹករកភាជរករតនវត្ថុផ្សេងផ្សេងអ្វីដែលបងប្អូនមានការយល់ច្រឡំនោះគឺអារឿងយល់ច្រឡំអារឿងថាជីកបាតប្រាសាទទៅបានកំណប់ហ្នឹងតែខ្ញុំនិយាយដដែលដដែលកន្លែងហ្នឹងមកបងប្អូនយល់អញ្ចឹងយល់ថាអូជីកអាហ្នឹងទៅគឺមានឃើញកំណប់នៅខាងក្រោមហ្នឹងដល់អញ្ចឹងហើយខំតែជីកកោះកកាយនោះបាក់អាលំអស់ទៅអញ្ចឹងណាអើវាមានមែនប៉ុន្តែបើយើងគិតថាពេលដែលគេអឺក៏ដូនតាយើងកសាងប្រាសាទណាបពែប្រោះដើមយើងកសាងប្រាសាទហ្នឹងមិនមែនអត់ដាក់ទេអារឿងកប់បាតក្រមការទ្របបាតឬក៏បញ្ចុះខណ្ឌសីមាហ្នឹងហ្នឹងហើយមិនអត់ទេដាក់មាសអីនោះបើមិនអត់អត់ទេក៏ប៉ុន្តែមិនមែនដាក់ទាំងរយទាំងលឹងទេណាមកយើងយកច្រឡំខ្លួនឯងណារតនវត្ថុទាំងអស់ហ្នឹងដែលបងប្អូនជីកទៅមានក្បាលអ្នកតាក្បាលអ្នកតាហ្នឹងស្អីគេបងប្អូនយកច្រឡំអារឿងក្បាលអ្នកតាអ្នកតាមកពីណាមកគឺរូបចម្លាក់ទាំងអស់ហ្នឹងរូបចម្លាក់ព្រះពុទ្ធសាមណគោតមរូបចម្លាក់ព្រះឥសូរព្រះនរាយព្រះព្រំជារូបចម្លាក់ដែលគេគោរពព្រហ្មញ្ញសាសនាគេមានដាប់រូបឆ្លាក់រូបហ្នឹងដល់ហើយយើងទៅបងប្អូនគិតថាហ្នឹងក្បាលអ្នកតាមានតម្លៃវារាប់ពាន់ឆ្នាំហើយទៅជាវត្ថុបុរាណនាំមកកាប់មកបំផ្លាញមកគាស់យកអាទាំងអស់ហ្នឹងយកទៅលក់ឲ្យគេទៅបើគិតថាឲ្យមាននៅខាងក្រោមហ្នឹងវាមានវាមិនមានទេបងប្អូនដោយសារពេលសម័យសង្គ្រាមកើតឡើងមកគេត្រូវយករបស់ទាំងអស់ហ្នឹងយកមកកាប់ទុកគ្មាននរណាគេបញ្ចុះបឋមសិលាទេអារបស់ទាំងអស់ហ្នឹងនោះគេកាប់ទុកនៅសម័យសង្គ្រាមដល់ពេលអញ្ចឹងទៅហើយយើងហ្នឹងគេខំកាប់ទុកដើម្បីអីកិច្ចពីការជីកយកហើយអាយើងនេះមកជីកកោះកកាយបំផ្លាញយកទៅលក់អីចឹងណាហ្នឹងហើយហើយសម្រាប់បងប្អូនប្រជាពលរដ្ឋដែលមានមុខរបររកស៊ីខាងរកក្បាលអ្នកតាលក់ក្បាលអ្នកតាកាយក្បាលអ្នកតានៅក្បែរភូមិខ្ញុំណាគ្មានដែលឃើញមានជីវិតរស់នៅសប្ងាយហ្នឹងសត្វតាអសន្តរុកចុះក្អួតងាប់ប្រះព្រាត់នេរះអស់ហើយមានសល់ទេណាអឺយើងបំរែបំរួនបានទេដោយសារគាត់ដាក់មកអញ្ចឹងហើយតែបើសិនជាយើងគាត់ផ្អៀងចេះឲ្យមើលនេះបងប្អូនណាល្អនេះកំពុះលើបងប្អូនកំពុះលើតាកំពុះលើកាប់មកវិញមកមានរៀងស្អាតបាទអត់ទេយើងដាក់ចឹងចាស់ពួកអីពីដើមឡើយគាត់ចឹងហើយនេះបងប្អូនខ្ញុំគាត់ប្រវល់មិនតិចទេឥឡូវមកជួយមកវិញឲ្យមកដើមហ្នឹងហើយបាទកូនចៅមកមិនមែនមកចង់រើរុះកន្លែងដើមនេះប៉ុន្តែគាត់កូនចៅមកសុំតែមើលទម្រង់រូបរាងទេណាអានេះកំពុះលើហ៎ពូលើជាតបផ្កាឈូកជារង្វង់មូលក្បាច់ក្បោចម្លាក់រចនាអូស្អាតណាស់សូមបញ្ជាក់ម្សាទៀតបងប្អូនតាមការពិតវត្ថុទាំងអស់ហ្នឹងមិនមែនគេកប់ពេលគេបញ្ចុះបឋមសិលាទេគេលាក់ទុកពេលសម័យមានសង្គ្រាមអញ្ចឹងទៅគេលាក់ខាងក្រោមបាតប្រាសាទពុះគេយល់ថាអឺកាលណាមានចោ500ពីណាមកឬក៏មានពួកអាថ្មិលដេតឆានមកពីណាមកក៏វាខ្លាចរឿងបាបបុណ្យដែរវាមិនហ៊ានកាយឯងការគិតរបស់គេនៅក្នុងសម័យហ្នឹង
បពាក់បរោះដើមគិតអញ្ចឹងខ្ញុំសូមអធិស្ឋានផងបងប្អូនដែលប្រើពាក្យគេគេនឹងមានគាត់ខមមិនចូលថាមិនក៏ប្រើពាក្យគេគេអញ្ចឹងមិនប្រើពាក្យថាបពាក់បរោះដើមបពាក់បរោះដើម5 6ម៉ាត់ទៀតពាក្យថាគេអញ្ចឹងហ្នឹងហើយនិយាយសូមអធិស្ឋានហ្នឹងហើយនៅពេលណាដែលមានសង្គ្រាមកើតឡើងបពាក់បរោះដើមយើងឬក៏បងប្អូនជាប្រវត្តិយើងដែលមានជំនឿខាងហ្នឹងគាត់តែងទៅយករូបរបស់ហ្នឹងយកទៅកប់ទុកនៅក្នុងក្រុមប្រាសាទហ្នឹងយល់ថាគេមិនហ៊ានគាស់រំលើងទេពួកជំនឿសាសនាគេមករំលាយប្រាសាទហ្នឹងដោយរំលាយសាសនាអញ្ចឹងក៏ប៉ុន្តែអាដេរិឆានអោភកវៈតោហ្នឹងវាដែលគិតអីអារឿងហ្នឹងវាចង់បានអារបស់ហ្នឹងលុបបានលុយទៅចាយមកគ្រាមកគ្រារបស់វាហ្នឹងបំពេញកាពះវាហ្នឹងទោះបីប្រាសាទហ្នឹងវាយល់ថាជាគេមរតកពីដូនតាមិនក្រោយក៏វាបំផ្លាញវាគាស់រំលើងដែរដូច្នេះហើយទើបយើងមើលឃើញថាគ្រប់ប្រាសាទទាំងអស់ក្នុងស្រុកខ្មែរយើងឲ្យតែឆ្ងាយពីភ្នែកច្រមុះរបស់ប្រជាពលរដ្ឋពីអាញាធរនៅក្នុងសម័យអន្តរកាលសង្គ្រាមកើតឡើងមិនដឹងរដ្ឋាភិបាលណាចូលគ្រប់គ្រងតំបន់ហ្នឹងមិនដឹងខាងណាឈ្នះកាន់កាប់ខាងណាចាញ់រត់ចេញដូច្នេះហើយទើបមើលឃើញថាប្រាសាទផ្សេងៗមានឈ្មោះតែប្រាសាទតែពេលដែលយើងចូលមកដល់គឺគ្មានសល់អីបងប្អូនបាក់អាលើងអាលុំអស់លីងតែសួរថាហ្នឹងយើងត្រូវថតឲ្យបងប្អូនមើលថតឲ្យបងប្អូនមើលឲ្យដឹងថាប្រាសាទភូមិប្រាសាទហ្នឹងគឺនៅសល់គេដំណែលប៉ុណ្ណឹងទេមានចម្លាក់មកទាំងហើយមានកពូលខាងលើនេះដែលជាកពូលប្រាងក្រៅភ្នំមានជើងតោ2ហើយនឹងមានទសរពេជ្រអីផ្សេងផ្សេងគឺនៅប៉ុណ្ណឹងឋានយូនីបាត់បង់ទៅហើយលឹងព្រះសិវៈក៏មិនមានសល់ដែរហើយក្រៅភ្នំប្រាសាទក៏សាងអំពីថ្មបាយក្រៀមហើយនឹងអដុតនឹងថ្មភក់ខ្លះខ្លះហ្នឹងបាក់រលាយរលំរលុះចុះមកក្រោមអស់ហើយបងប្អូនមិនមានសល់អីទេបាទយើងបានមកដល់ទីកន្លែងនេះយើងមានការសោកស្ដាយសង្វេគយ៉ាងខ្លាំងដែលឃើញទីតំណែងរបស់ខ្មែរយើងត្រូវបានបាត់បង់គួយធ្វើសោកស្ដាយបងសោកស្ដាយខ្លាំងយើងឆ្លងកាត់ការសិក្សាស្រាវជ្រាវរបស់យើងយើងទៅច្រើនប្រាសាទហើយគ្រប់ប្រាសាទទាំងអស់ភាគច្រើនគឺអញ្ចឹងគឺនៅកដាលព្រៃស្មសានទុបីក្បែរភូមិជាប្រវត្តិរយក៏គ្មានការកាប់ឆ្ការដោយសារទីមួយប្រាសាទវាត្រូវបានគេគាស់រំលើងរលាយអស់ហើយអញ្ចឹងហើយក៏មិនដឹងថែរក្សាឲ្យណាមកមើលមានតុកឲ្យព្រៃរួមរិទ្ធអញ្ចឹងទៅតែយើងក្រុមបេសកកម្មរុករករបស់យើងយើងចង់គាស់រំលើងរតនវត្ថុទាំងអស់ហ្នឹងដែលជាដួងព្រលឹងរបស់ជាតិដើម្បីចែករំលែកឲ្យបងប្អូនបានដឹងថាទីនេះមិនមានសល់អ្វីជាស្លាកស្នាមមែនតែទីនេះជាទីតាំងរបស់ប្រាសាទបុរាណខ្មែរយើងដែលបានកសាងតាំងពីសម័យមហានគរនិងមុនសម័យមហានគរបាទបងប្អូនខ្ញុំសូមបញ្ចប់វីដេអូតែប៉ុណ្្នេះទេដោយសារតែយើងដើរមកជុំហើយក៏មិនមានសល់ស្លាកស្នាមអីដែរសល់តែថ្មភក់ខ្លះៗនៅថ្មបាយក្រៀមហើយនឹងអិតដុតដែលនៅរាយប៉ាយពេញកន្លែងនេះហើយនឹងព្រៃរួមរិទ្ធចិត្តឆឹងហ្នឹងណាអូខេបងប្អូនបានទស្សនាប៉ុណ្ណឹងបងប្អូនអាចសប្បាយចិត្តដែរពួកអីបានឃើញអូបានឃើញប្រាសាទមួយទៀតដែរប៉ុន្តែអត់បានសល់អីក៏បានឃើញប្រាសាទដែរបានឃើញថាទីនេះជាទីតាំងប្រាសាទបាទឥឡូវខ្ញុំសូមបញ្ចប់វីដេអូតែប្រទេសសូមអរគុណសូមជម្រាបលាបងប្អូន